សួស្តីប្រិយមិត្តអ្នកកំពុងតាមដាននៅក្នុងវីដេអូក្នុងឆានែលរបស់យើងខ្ញុំនេះចាំថ្ងៃនេះផងដែរខ្ញុំសូមបង្ហាញអំពីការសិក្សាអំពីធូលហើយការសិក្សាអំពីធូលយើងនីមួយៗនេះគឺសម្រាប់ឲ្យបងប្អូនជាមូលដ្ឋានគ្រឹះសម្រាប់រៀនកម្មវិធីអដោបហ្វូតូសបមូលដ្ឋានគ្រឹះសម្រាប់ដែរអ្នកមិនទាន់ចេះហើយសូមបងប្អូនប្រសិនបើមិនទាន់ចេះបងប្អូនអាច តាមដាននៅវីដេអូខ្ញុំបានផុសនៅក្នុងឆានែលរបស់ខ្ញុំហើយអ្វីដែលយើងសំខាន់នោះផងដែរបើសិនជាយើងចង់រៀនអដោបហ្វូតូសបអាចរៀនតាមដាននៅក្នុងវីដេអូឆានែលរបស់ខ្ញុំនេះនឹងបង្ហាញពីមូលដ្ឋានគ្រឹះសំខាន់សំខាន់សម្រាប់ឲ្យបងប្អូនយល់ដឹងគន្លឹះដំបូងហើយចាំអនុវត្តជាតបន្តទៅទៀតអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរខ្ញុំតអំពីធូលធូលនេះ ខ្ញុំរៀនអំពីកន្លែងខ្លួនស្ទេបធូលអញ្ចឹងតើតួនាទីវាទាំងពីរនេះប្រើសម្រាប់ធ្វើអ្វីខ្លះតួនាទីពីរនេះគឺសម្រាប់ចម្លងពីកន្លែងមួយទៅកន្លែងមួយឧទាហរណ៍ខ្ញុំចង់ចម្លងពីអង្គនេះបងប្អូននេះតិចមកបងកុបពីវាជីពីរមក ហើយចេញជាលេយើបងប្អូនទៅឥឡូវខ្ញុំយករូបភាពនឹងរូបភាពនេះទាញមកដាក់នៅក្នុងនេះហ្នឹងហើយហើយយើងចម្លងពីព្រះអង្គមកដាក់នៅលើទឹកសមុទ្រនេះបងប្អូនចំណាំដល់ឃើញគេកាត់តដោយមានព្រះអង្គនៅលើផ្ទៃមេឃឬនៅទីណាកន្លែងណាមួយ បងប្អូនឃើញស្រាប់ហើយនៅក្នុងបណ្ដាសង្គម Facebook ចឹងថ្ងៃនេះផងដែរដោយសារគេប្រើធូនឹងចឹងធូនឹងដើម្បីនឹងការចម្លងបានបងប្អូនបើកតិចមកគ្នាបើកគ្នាបិទសំទោសគ្នាបិទគឺព្រមមានធំហើយបងប្អូនមុននឹងចម្លងបងប្អូនចុចអាលេចជាប់ជ្រើសរើសទីតាំងកន្លែងណាមួយចុចអាលេចជាប់ហើយខ្ញុំបើកអាននេះវាអីអៀងធំបន្តិចដាក់50មកហើយ តើបងប្អូនចង់ចេញរូបព្រះអង្គនៅទីណាទីតាំងកន្លែងណាបើសិនជាបងប្អូនចង់ចេញកន្លែងនេះចង់ចម្លងមកចង់ចេញកន្លែងនេះបងប្អូនចុចទៅនឹងមកហើយ select ចឹងនេះគឺភាពងាយស្រួលដែរបងប្អូនជ្រើសរើសទីតាំង select ឲ្យបាននេះមកនេះមានបងប្អូនមើលទៅមានសញ្ញាបូកចឹងសញ្ញាបូកនឹង ចេញនៅប្លោះណាគឺរូបព្រះអង្គនឹងចេញនៅកន្លែងប្លង់ណាហ្នឹងហើយបងប្អូនភាពងាយស្រួលមែនតើចាំបងប្អូនចម្លងប្រមាណក្តីស៊ីសងនឹងការយើងចម្លងនេះចង់ចង់ច្រើនក៏បានចង់ពីរក៏បានចង់បីក៏បានយីទៅឲ្យតែយើងចង់ការចម្លងចឹងនេះភាពងាយស្រួលសម្រាប់ការប្រើធូនេះហ្នឹងហើយបងប្អូនធ្វើអញ្ចឹងមករហូតមក ដល់ទីតាំងដែលយើងចង់ចម្លងមកអូខេណាយ៉ាងនេះស្អាតទេបងប្អូននេះគឺធំពេកបងចេញគ្នាបើកគ្នាបើកគឺបងនឹងហៀងទូចអញ្ចឹងខ្ញុំចម្លងឲ្យទូចតិចដោយសារចង់បានតែ ការជុកទេហ្នឹងហើយហើយបងប្អូនភាពងាយស្រួលគឺយើងចម្លងបែបហ្នឹងចាំបងប្អូនចង់ចម្លងប្រមាណក៏បានដែរអត់មានបញ្ហាទេសម្រាប់តែយើងចង់ចម្លងហ្នឹងគេហៅថាចម្លងពី ទីតាំងមួយទៅដាក់ទីតាំងមួយហ្នឹងហើយចឹងអានេះគឺខ្ញុំធ្វើហើយធូលមួយទៀតនេះគេហៅថា phantom stop tool នេះគឺសម្រាប់កាត់ background ខាងក្រោយកាត់ background ដូចជាអញ្ចឹងនេះកាត់វាមានថាស្អាតចឹងធូលហ្នឹងគឺគេមិនសូវប្រើប្រមាណទេ មិនសូវប្រើប្រមាណទេបងប្អូនថាចង់ប្រើវាមានទុនទីធូលមួយមួយទៀតចាំបើសិនថាបងប្អូនចង់ប្រើហ្នឹងក៏អូខេ
ຈຳນອງຈຳນວນຈະຂອງບົງບ້ານຢ່າງທູປີນີ້ຄືສໍາລັບກັດໃນ chấm nè chấm lòng của mán các bạn đấy mà bánh hà thấy không vững xong rồi đây dương tròn chấm lòng nè chấm cái lại dương chấm lòng là cái lại ná cứ bán là cái lại nâng chấm đi thu này cứ phim nghi sưu xong rồi bông bồn đây thay trong chấm lòng hai mươi tiên nắng dương nâng ấy nhìn phơi bàn sàn má thế nhỉ ok chân má thế nhỉ đừng đặt trên pi bộ màu chân chân anh ấy cứ sắm rập cà pra thú lành cluster tool chẳng miên tập bản năng tế để khả năng video này hãy bông bồn chẳng tạm đàn để khả năng video đồng tiết nhằm nâng bằng hai nhằm bị thù nhằm mùi ní xâm rõi bông bồn cho đằng hãy nâng cả vọt cho nhóm đuổi tới tới đảm bây nâng phạt càng nghỉ xuống xâm rõi bông bồn cho đằng xâm bảo bông bồn toàn nơi trong này nằm mối xâm không bằng được hàng cớ và xâm chỉ bông bồn mà gọi là cớ ní chui cho subscribe nâng xin nhạc gần đăng nơi khả năng channel rồi bọc nhầm này đảm bây nâng tự video thamay đại khả nhầm phó bằng to bằng to nâng xâm rạp bằng riêng nơi khả năng công chú ta nơi cảm thị ấy xem xin to tự tiên này chẳng khả nhầm xong bằng chọc nơi trong video trong này tự chọc xong complete chui chạch subscribe đảm bây tự video thamay đại khả nhầm phó bằng to